Ok, số đây được cái này nhưng nâng riết nòng pí KC như vậy tha tí tăngในการจะใช้ภาษา CSS ก็ไลน์ในយើងអាចจะใช้ภาษา CSS សម្រាប់កែប្រែរចនា HTML វាមាន3កន្លែងទី1 internal CSS គឺយើងសរសេរនៅក្នុង file CSS ដែលយើងបានបង្កើតយើងមានបង្កើត file CSS នៅវីដេអូមុនហើយយើង link វាទៅកាន់ HTML file ហើយមួយទៀតinternal CSS មានន័យថាយើងសរសេរ CSS នៅក្នុង HTML file តែម្ដងគឺនៅក្នុង head tag ហើយទី3គឺ inline CSS គឺយើងសរសេរនៅក្នុង HTML tag យើងសរសេរ HTML tag ដោយប្រើ style attribute ដើម្បីសរសេរវាអូខេឥឡូវយើងទៅមើលចំណុចទី1ការសរសេរនៅក្នុង file CSS អញ្ចឹងដើម្បីអាចឲ្យ CSS នេះខ្ញុំទៅបង្កើតខ្ញុំទៅយើងបង្កើតមុនហើយណាយើងគ្រាន់ទៅបើកវាមកខ្ញុំបើកវាអូខេខ្ញុំបើកអានេះមួយ open with Visual Studio Code ហើយខ្ញុំបើក style ហើយយើងបង្កើតនៅវីដេអូមុនរួចហើយអញ្ចឹងយើងបង្កើតវាអញ្ចឹងនៅពេលដែលយើងវាយយើងដាក់ខ្ញុំថតថាខ្ញុំ design ខ្ញុំប្រើជា learn web អញ្ចឹងទៅណាខ្ញុំវាយអក្សរ learn web ជា control cell control s ណា control cell វា control s អូខេហើយយើង refresh វាមកយើងឃើញ learn web អញ្ចឹងជា default វាគឺពណ៌ខ្មៅអូខេអញ្ចឹងយើងមក like code របស់យើងវិញអញ្ចឹងយើងមើលទៅកន្លែង code របស់យើងគឺនៅពេលដែលយើងវាយយ៉ាងហើយយើងមិនចង់ style វាទៅពណ៌ក្រហមទៅពណ៌អីចឹងទៅស្រីលើយើងខ្ញុំចង់ style វាខ្ញុំប្រើ H1 អូខេហើយខ្ញុំវាយ color red អូខេខ្ញុំ save អានេះគឺយើងសរសេរនៅក្នុង internal ណាគឺយើងសរសេរនៅក្នុងយើងចែក file ជាពីរមកគឺយើងមាន style CSS ជា file CSS តែម្ដងអញ្ចឹងយើងទៅ run វាឃើញណាយើងឃើញវាប្រែប្រួលទេអត់ទេដោយសារអីកាលណាយើងចែកវាជាពីរអញ្ចឹងផ្សេងគ្នាអញ្ចឹងយើងត្រូវ link វាបញ្ចូលគ្នា link វាភ្ជាប់គ្នាអញ្ចឹងយើងត្រូវ link វាបញ្ចូលគ្នាអញ្ចឹងយើងត្រូវប្រើ tag មួយគឺ tag link ហើយសរសេរនៅក្នុង head tag អូខេខ្ញុំឲ្យពាក្យ link យើងគ្រាន់តែប៉ុណ្ណឹងយើងឃើញយើងគ្រាន់តែ enter មកបានហើយវា load មកហើយនៅក្នុង rest នេះគឺយើងសរសេរឈ្មោះ style នេះឈ្មោះអា CSS file របស់យើងនេះសេដូចណា style .css អូខេអញ្ចឹងតែប៉ុណ្ណឹងគឺរួចរាល់ហើយអញ្ចឹងយើងបានភ្ជាប់វាជាមួយគ្នាភ្ជាប់អានេះ CSS file ភ្ជាប់ជាមួយ HTML អញ្ចឹងមានន័យថាយើងអាចយកអានេះមករចនាអាពពួក HTML នេះបានហើយឥឡូវខ្ញុំចុច Ctrl S ដើម្បី save ហើយយើងទៅមើលដល់គ្នាណាខ្ញុំដាក់អានេះពណ៌អីពណ៌ក្រហមណាចាំមើលយើងទៅមើលវាលុតពណ៌ក្រហមមែនអត់ឃើញទេអញ្ចឹងវាដំណើរការអញ្ចឹងអានេះគឺជារបៀបសរសេរជា internal ហើយ link ជាប់មកកាន់ HTML file យើងទៅមើលរបៀបមួយទៀតគឺ internal CSS អញ្ចឹងអានេះគឺយើងសរសេរនៅក្នុង HTML តែម្ដងឥឡូវខ្ញុំអត់ link វាដើម្បីកុំឲ្យវាមកជាប់ទៅគ្នាខ្ញុំប្រវែកវាចេញអញ្ចឹងខ្ញុំ close ហ្នឹងចោលដល់យើង close វាចោលអញ្ចឹងយើងបិទវាចោលទៅអូខេអញ្ចឹងយើង link យើងអត់ link វាទៀតណា internal ត្រូវហើយណា internal CSS គឺយើងសរសេរនៅក្នុង head នេះយើងវាយពាក្យថា style មក text style អូខេអញ្ចឹងយើងសរសេរនៅក្នុងនោះយើងដាក់ពាក្យថា style វាយ text style មែន ps text style ហើយយើងវាយដូចគ្នាមកណាវាយតាម syntax របស់យើងមក color អី color red red មិន red អីកុំឲ្យ red ទៀតតែខំអត់ដឹងថាប្រែប្រួល green ហើយយើង save វាហើយយើងមកបើក web page របស់យើងវាប្រែប្រួលហើយអូខេយើងធ្វើបានដូចគ្នាអត់បញ្ហាសេនៅលើហ្នឹងក៏បានអញ្ចឹងអាហ្នឹងជាវិធីទី2ដើម្បី style HTML កែប្រែ HTML តែសួរតែសរសេរនៅក្នុងហ្នឹងល្អទេខ្ញុំនឹងប្រាប់នៅចុងវីដេអូថាវាល្មិចបានវាមានដល់ទៅ3 4កន្លែងសរសេរនោះអាមួយទៀតទី3ខ្ញុំលុបអាហ្នឹងចោលសិនកុំឲ្យវាជាប់គ្នាអាទី3គឺអីនិយាយពី
inline style CSS ស្អីទៅ inline style CSS យើងទៅមើលទាំងអស់គ្នាមកកុំឲ្យមើលក្នុងនេះវាវល់យើងទៅមើលនៅផ្ទាល់នេះតែម្ដងគឺនេះដូចខ្ញុំបញ្ជាក់នៅខាងដំបូងអញ្ចឹងខ្ញុំណែនាំឲ្យថា inline style CSS គឺវាសរសេរនៅក្នុង take តែម្ដងយល់អត់អញ្ចឹងគឺយើងប្រើ attribute មួយ attribute style ណាវាយតែប៉ុណ្្នឹងមក attribute style ហើយយើងដាក់អី color red វាយ property មក property color red មិន green ណាឥឡូវយើង change ទៅ red វិញទៅមើលវាទៅ red អត់ទៅ red អូខេអញ្ចឹងអាហ្នឹងគឺយើងអាចប្រើអញ្ចឹងបានមួយទៀតហើយបើចង់ដាក់ property តមកទៀតយើងខាន់វាដោយ semicolon ហើយយើងដាក់ font size ខ្ញុំដាក់100 pixel ហើយខ្ញុំ control S ដើម្បី save ហើយខ្ញុំ refresh វាបងប្អូនគ្នាឃើញទេអាហ្នឹងគឺបែបហ្នឹងអញ្ចឹងទាំង3ហ្នឹងគឺជាវិធីដើម្បី style HTML ដើម្បីកែប្រែ HTML គឺវាមាន3ហ្នឹងហើយសួរថាមួយណាដែលល្អជាងគេខ្ញុំប្រកាសជាយកអាទី1ហើយតែស្អីពពួកនេះគឺបានតែបន្តិចតួចចឹងទេយើងចង់កែប្រែវាបន្តិចតួចចឹងទេករណីបើសិនជាយើងចង់កែប្រែវាច្រើនជាងនេះវាធ្វើឲ្យញ៉ៃមែនតើកាន់តែវែងទៅហើយinline style នេះមួយទៀត internal CSS internal sorry នេះinternal CSS នេះយើងទៅសេនៅលើនេះត្រូវអត់អញ្ចឹងកាលណាយើងទៅសេលើហ្នឹងវាកាន់ធ្វើឲ្យទៅវែងទៀតហើយវាកាលណាយើងទៅសេមកវាមាន property មានតែ1 2ណាវាមានច្រើនទៀតហើយយើងទៅសេទៀតអញ្ចឹងមក file យើងនេះគឺវែងមែនតើកូដរាប់លានបន្ទាត់ហើយអញ្ចឹងដល់ពេលមានបញ្ហាមួយគឺយើង scroll ចុះ scroll ឡើងគឺអូសវែងអញ្ចឹងជំរឿសដែលល្អគឺមួយនេះគឺមួយលើគេនេះគឺយើងប្រើនេះបង្កើត file CSS មួយមកហើយ link វាជាមួយ HTML អូខេអញ្ចឹងសរុបមកវិញការសរសេរភាសា CSS មាន3កន្លែងគឺ external CSS internal CSS inline CSS ខ្ញុំអត់ចង់ឲ្យអ្នកនរគ្នាចាំយំន័យគ្រាន់តែយល់ទៅអូខេឲ្យយល់បែរឲ្យទិញថាសរសេរក្នុង CSS file ប្រើ link ឲ្យចាំកូពីអត់ខ្វល់ទេចង់ឲ្យអ្នកនរគ្នាយល់ថា external CSS គឺសរសេរនៅណា internal CSS សរសេរនៅណា inline CSS សរសេរនៅទីណាអូខេចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណច្រើន